កាលដែលយើងទៅចិនឆ្អឹងកាលដែលទៅវែកញែកពេលគ្នានឹងគ្នាហ្នឹងវាអត់បានប្រយោជន៍អីទេវាអាស្រ័យលើការប្រឹងប្រែងខ្លួនឯងព្រោះតែដែលយើងចោទតែគេខ្ងៅក៏យើងមិនសដែរហើយបើសរសើរតែគេល្អក៏យើងមិនអាក្រក់ដែរអាហ្នឹងគឺអាស្រ័យលើរឿងហ្នឹងអាស្រ័យលើរឿងដែលអ្វីអ្វីទាំងអស់ក្នុងលោកបើកើតពីខ្លួនយើងជាអ្នកប្រព្រឹត្តកើតជាប្រយោជន៍ឲ្យឃើញអត់មានដែលយើងទៅអង្គុយសរសើរគេហើយយើងខ្លួនឯងបានសេចក្តីសុខឬក៏បានយសស័ក្តិសិរីក៏អត់ទេយើងទៅអង្គុយនិន្ទាគេវាលើកខ្លួនឯងឲ្យខ្ពស់ក៏អត់ដែរវាអត់មានទេវាទាំងអស់វាខាត់លើការសន្សំខ្លួនឯងលោកទាំងឡាយធ្វើដំណើរខ្លួនឯងមកដល់ហ្នឹងលោកទាំងឡាយដល់ហ្នឹងហើយលោកទាំងឡាយនៅបាត់ដំបងលោកទាំងឡាយនៅបាត់ដំបងហើយវាអត់មកពាក់ព័ន្ធគ្នាទេអញ្ចឹងអាកិច្ចការងារទាំងអស់វាអាស្រ័យលើការសន្សំខ្លួនឯងអញ្ចឹងហើយដើម្បីបានសម្រេចនៅគោលឯណាដែលជាទិសដៅរបស់យើងយើងក៏បីសន្សំខ្លួនឯងប្រឹងខ្លួនឯងទៅហើយអ្វីដែលវានាំមកតែភាពបែកបាក់ហែកហួរគ្នាទេយើងស្ងប់ពងប់អស់ទៅព្រោះថាការដែលវែកញែកចង់ឡើងក៏ការឡើងពីសេចក្តីមិនសប្បាយចិត្តថ្នាក់ថ្នមអន់ចិត្តអីចឹងទៅអាហ្នឹងវាជាទោសៈមូលចិត្តតែរៀងខ្លួននឹងឯងព្រោះធម្មតាវាមិនដែលមានអ្នកណាដែលមិនមានអកុសលចិត្តកើតឡើងក្នុងនោះហើយមានសេចក្តីជឿនឆ្អន់អីទេអាសេចក្តីជឿនឆ្អន់ក៏កើតឡើងព្រោះសេចក្តីអ៊ីឆាកើតឡើងព្រោះការមិនពេញចិត្តដោយទង្វើបែបនេះបែបនោះទៅអាការមិនពេញចិត្តថ្នាក់ក្នុងគោលចិត្តគ្នានេះឯងវាកើតឡើងពីអកុសលមូលចិត្តនឹងឯងនឹងកុសលពេលដែលកុសលកើតឡើងកាលណាកុសលចិត្តមានហើយទោះការទូមាននោះក៏ទូមានប្រកបដោយបញ្ញាដែរប្រកបដោយបញ្ញាប្រកបដោយមេត្តានេះជាពាក្យដែលយើងទូមានត្រៀមបដៅវាទៅវិញទៅមកឯពាក្យណាដែលយើងមិនសំបីនឹងគ្នាវាជាពាក្យដែលកើតឡើងពីអកុសលមូលចិត្តទេអាហ្នឹងសពសាទគឺអកុសលចិត្តហ្នឹងឯងចឹងមិនក៏បីយើងពង្រួបពង្រួមគ្នាឡើងសាមគ្គីគ្នាឡើងឲ្យមាននៅព្រមវិហារធម៌វេគ្នាវាមានសង្ឃធម៌វេគ្នាគ្នាដែរព្រោះថាខ្មែរយើងវាមានអញ្ចឹងដូចខ្មែរបានលើកឡើងខាងដើមថាវាមាននិយមនិយមទាំង3ហ្នឹងគឺយើងមិនអាចទៅលុបបំបាត់និយមមួយណាទេព្រោះការដែលលុបបំបាត់មួយខាងមួយខាងទៅវាធ្វើឲ្យបរិស័ទបែកពួកកាលណាបរិស័ទបែកពួកមនុស្សតិចពួកច្រើនអានេះមិនមែនជារឿងចម្រើនទេជារឿងដែលកំពុងតែបែកបាក់គ្នាហើយសងឃើញថាវាអត់មានសាមគ្គីភាពគ្នាទេអញ្ចឹងបើយើងបង្រួបបង្រួមពួកទាំងអស់ឲ្យនៅក្រោមដំបូលតែមួយដែលយើងយកគោលការណ៍3គឺរសនិយមទាំង3របស់ខេមរៈសហជាតិយើងគឺខេមរៈនិយមព្រាហ្មណ៍និយមពុទ្ធសាសនានិយមទាំង3ហ្នឹងយកមកបញ្ចូលគ្នាមកធ្វើឲ្យយើងគ្រប់គ្រងមនុស្សឲ្យនៅក្នុងដំបូលនៃសាមគ្គីភាពតែមួយហើយបើកាលណាយើងបំបែកនិយមទាំង3នេះឲ្យដាច់ពីគ្នាប៉ាត់សាឡាតែម្ដងអាហ្នឹងវាធ្វើឲ្យយើងបែកបាក់ហើយចំណេញតែធ្លាក់ចុះខ្សោយយើងមិនគួរទៅចិនឆ្អន់អីទេវាតែរឿងទៀនធុករឿងអីហ្នឹងយើងខ្ញុំកណាខ្ញុំដឹកមកច្រើនដល់ដដែលហើយថាវាក៏អត់មានទៅចម្រៃឬក៏ហិនហោចអីទេបើសិនតែយើងលើកទោសអូសដំណើរទៀនធុកហ្នឹងជារបស់គ្មានវិញ្ញាណទេយើងចង់ផុចក៏ធុកនឹងខ្វល់មិនចង់ឲ្យទៅធុកមិនបានឈឺឆ្អើលយើងដែរគ្រាន់តែថាបើយើងត្រូវតែអើធុកទៀននេះវាគ្រាន់តែជាគ្រឿងតំណាងហើយយើងយកមកបង្កើតវាទៅប្រឹងប្រែងសិក្សាស្រាវជ្រាវអភិវឌ្ឍអាធុកនឹងឲ្យវាទៅធុកល្អមានគុណភាពទៅឲ្យទៅមិនប៉ះពាល់សុខភាពអីចឹងទៅទៀនទៀនល្អអីចឹងទៅអានឹងវាចម្រើនផ្នែកសេដ្ឋកិច្ចប្រទេសជាតិវិញផង ហើយយើងត្រូវបន្តការរក្សាឲ្យបាននៅប្រពៃណីហ្នឹងឯងដែលដើម្បីកុំឲ្យវាបាត់បង់ទៅដោយការដែលយើងមិនយល់នៅអ្វីដែលជាផ្នត់គំនិតរបស់បុរាណធម្មតាអ្នកប្រាជ្ញបុរាណលោកមិនល្ងងទេលោកសិតតែជាជនមានប្រាជ្ញាមានកតិបណ្ឌិតវែងឆ្ងាយជាងយើងយើងទាំងអស់គ្នាគ្រប់រូបនេះបច្ចុប្បន្ននេះមិនមានផ្នត់គំនិតឯណាវែងឆ្ងាយជាងបុរាណទេយើងគិតមើលផ្លូវថ្នល់បុរាណធ្វើ100ម៉ែត្រទៅទឹង100ម៉ែត្រសម័យមហានគរធ្វើអង្គរវត្តមួយចំណាយពេល30ជាងឆ្នាំហើយស្មរាប់រយលានតោងផ្នត់គំនិតគាត់ឆ្ងាយណាស់វែងណាស់តែយើងសម័យវាមិនមានផ្នត់គំនិតអីវែងឆ្ងាយដូចគាត់ទេធ្វើរបស់របរខ្លះបានតែ10 20ឆ្នាំ3 4 5ឆ្នាំវាយកម្ទេចចោលបោះចោលធ្វើថ្មីវាអត់មានផ្នត់គំនិតណាវែងឆ្ងាយជាងគាត់ទេអញ្ចឹងហើយយើងអ្វីដែលគាត់គិតមកគាត់រក្សាទឹកមកគាត់ចងក្រងទឹកមកឲ្យនេះគឺស្ថិតនៅក្នុងការគិតរបស់គាត់ត្រឹមត្រូវល្អណាស់ឆ្លងកាត់ការគិតការពិចារណារបស់ពួកគាត់ហើយឲ្យយើងយកមកអនុវត្តតាមទៅបាននៅសេចក្តីសុខបាននៅភាពរីកចម្រើនសុខដុមរមណីយកម្មផ្នែកសាសនាដែលមានទម្លាប់ប្រពៃណីនិងប្រជាជាតិផងអានេះអញ្ចឹងវាកាលណាយើងបែកបាក់គ្នាទៅហៅហួរជំនឿដូនតាអ្វីអ្វីសោះបែបយ៉ាងទាំងអស់ហ្នឹងទៅវាអត់មានអ្នកណាកុសលអ្នកណាមិនកុសលទេតែកាលណាឆ្លោះគ្នាហើយមនុស្សពីរអ្នកឆ្លោះគ្នាហើយវាអត់មានអ្នកណាថាខ្លួនឯងខន្តីទេគេតែខន្តីវាតតែឆ្លោះហើយបើមនុស្សពីរអ្នកអង្គុយទល់មុខគ្នាដល់នៅឆ្លោះគ្នាហើយសើថាខ្លួនឯងជាបុគ្គលអត់ធន់បុគ្គលខន្តីអាហ្នឹងវាអត់ត្រឹមត្រូវទេអញ្ចឹងហើយខ្ញុំកណាខ្ញុំមិនមែនជាបុគ្គលអីមានទោសៈមកចិត្តតែឆ្លោះគ្នាការឆ្លោះគ្នាហ្នឹងមិនមែនពងខន្តីទេដែរពងអធិសោនអញ្ចឹងអាជាស្រ័យខន្តីវាអាស្រ័យលើការមិនឆ្លោះមិនតបមិនតមិនប្រើភាសាទាំងគោះបោកបោកអីជាដើមមិននិយាយទៅនិយាយតែមេត្តាទៅនិយាយទៅព្រមវិធីធម៌ជាដើមដែរអញ្ចឹងយើងក៏បីបងរួចទាំងរួមគ្នាសាមគ្គីគ្នានៅក្នុងលាកាសនេះដែលជំនឿបុរាណលោកមានហេតុមានផលលោកសាភ្ជាប់ហេដែលជាផ្ទះពីដើមយើងធ្វើផ្ទះឈើអញ្ចឹងហើយការពារឧបទ្រពដែលកើតមកពីឈើកាចអីចឹងទៅពេលរាប់អានជាមួយមនាលផ្ទះទៅតែយើងរាប់សោះថ្ងៃវាធ្វើផ្ទះពីថ្មពីបេតុងហើយយើងរាប់អានក៏រាប់អានតែមិនរាប់អានក៏អត់ដល់ផងអីដែរត្រង់តែគុំទៅចិនឆ្អន់អីជាមួយនឹងជំនឿបុរាណដូនតានិងអ្នកដែលគេនិយមព្រោះថានិយមវាមានខុសគ្នារសនិយមដូចមនុស្សស្រឡាញ់ប្រពន្ធអញ្ចឹងអ្នកខ្លះស្រឡាញ់ប្រពន្ធចាស់ទៅអ្នកខ្លះស្រឡាញ់ប្រពន្ធក្មេងទៅអ្នកខ្លះស្រឡាញ់ប្រពន្ធវែងដំណើរគ្នាអញ្ចឹងតែអញ្ចឹងអារសនិយមហ្នឹងវាខុសគ្នាការនិយមអ្នកខ្លះមិនត្រឹមស្រឡាញ់តែប្រពន្ធចាស់ប្រពន្ធក្មេងខ្លះស្រឡាញ់ប្រពន្ធគេទៅទៀតព្រោះអីព្រោះអាការដែលចូលចិត្តវាខុសគ្នាហើយយើងទៅហែកហួរដឹងថាគេមកចង់ដូចយើងយើងមកចង់ដូចគេវាអត់ហើយបើសិនតែយើងចង់ដូចគេគេចង់ដូចយើងមនុស្សម្នាក់មនុស្សស្រីម្នាក់ត្រូវទទួលរងមនុស្សប្រុស10000 1លានអ្នកអញ្ចឹងទៅដោយសារតែគេស្រឡាញ់តែមួយណាហើយយ៉ាងណាមិញការចូលចិត្តវាដូចគ្នាអញ្ចឹងមកដូចអត់មានការចូលចិត្តណាដែលវាដូចគ្នាទាំងអស់ទេអញ្ចឹងហើយការចូលចិត្តរបស់យើងយើងគិតថាត្រូវការចូលចិត្តរបស់គេគេគិតថាត្រូវដូចគ្នាដែរអញ្ចឹងមកយើងទៅឆ្លោះគ្នាជាមួយអាការចូលចិត្តរវាងមនុស្សម្នាក់ម្នាក់វាអត់មានផលប្រយោជន៍អីទេយើងទាំងណាក៏បីសម្គាល់ថានេះវាជាកតិជាវិស័យរបស់បុគ្គលរៀងៗខ្លួនយើងក៏បីលៃយ៉ាងម៉េចធ្វើខ្លួនឯងឲ្យត្រជាក់ឲ្យសុខឲ្យស្ងប់រស់នៅប្រកបដោយព្រហ្មវិហារធម៌រស់នៅប្រកបដោយសច្ចធម៌គុណធម៌ប្រព្រឹត្តដំណើរទៅមុខ ពិតការជំនឿទាំងអស់នោះវាអាស្រ័យលើជំនាញទម្លាប់ផងដូចជាទំនៀមទម្លាប់ស្រុកខ្មែរមានតាក់ទងជាមួយមរិញពងវៀនអីជាដែរយើងគិតថាវាគ្រាន់តែជាទំនៀមទម្លាប់មួយដែលផ្សារភ្ជាប់ជាមួយជំនឿតែវាបង្កើតជារូបភាពបែបហ្នឹងនៅក្នុងសាសនាទៅដូចជាមរិញគង្វាលហ្នឹងពាក្យថាមរិញមរិញល្អិតគង្វាលគង្វាលគឺអ្នកទ្វាលវិសាតែហេតុអីបានតែមនុស្សយើងសម័យបុរាណខ្មែរយើងគាត់រាប់អានពួកមរិញគង្វាលដោយសារគាត់គិតថាជំនឿរបស់សត្វព្រៃទាំងអស់នៅក្នុងព្រៃហ្នឹងរមែងមានអ្នកថែរក្សាលើកតួយ៉ាងជាដើមយើងពីដើមស្រុកធ្វើស្រូវធ្វើស្រែចម្ការជ្រូកព្រៃប្រើសលំាំងក្តាន់សោមដំរីអីចុះមកស៊ីដំណាំស៊ីស្រូវដែលអញ្ចឹងគាត់មិនដឹងថាគាត់ទៅដេញអាម៉េចឈ្នះសត្វហ្នឹងវាទាំងវងទាំងវាយអញ្ចឹងទៅដេញថ្ងៃមិនឈ្នះដេញយប់ក៏មិនឈ្នះដេញថ្ងៃសល់យប់ដេញយប់សល់ថ្ងៃអញ្ចឹងវាអត់មានកម្លាំងឯណាទៅទៅដេញសត្វអស់ហ្នឹងទេបានតែគាត់មានជំនឿលើពួកមរិញគង្វាលទៅតាពួកហ្នឹងជាអ្នកដែលមើលការខុសត្រូវខ្វៀលខ្វៀលគៀងកសត្វព្រៃអញ្ចឹងមកគាត់ធ្វើសេដីរាប់អានគាត់មានធ្វើអាទៅឆែងយើងហើយដាក់សម្រែកទៅបញ្យួរនឹងដើមឈើណាមកទៅគាត់បូជាទៅពួកហ្នឹងធ្វើសេដីរាប់អានជាមួយពួកមរិញគោវាលហ្នឹងដាក់អាហារដាក់នំដាក់ចំណីអីចឹងមកក្រោយមកក៏គាត់ឃើញបានថាសត្វមិនសូវស៊ីស្រូវមិនសូវស៊ីដំណាំអីចឹងមែនក៏បង្កើតជាជំនឿថាមរិញគង្វាលហ្នឹងមរិញគង្វាលចឹងពាក្យថាមរិញមរិញហ្នឹងវាល្អិតគង្វាលគង្វាលអ្នកទ្វាលទ្វាលហ្នឹងទ្វាលសំដៅទៅលើសត្វព្រៃដែលមកស៊ីដំណាំដាំដុះរបស់ប្រជាពលរដ្ឋសម័យកាលនោះបាននៅខ្មែរយើងធ្វើសេដីរាប់អានជាមួយពួកមរិញគង្វាលមនាងផ្ទះជាដើមយើងសប្តាហ៍មានជំនឿថាជំនាញផ្ទះអីចឹងទៅក្នុងពុទ្ធសាសនាតទេវតាដែលរក្សាផ្ទះមកតាមឈើមកតាមរបស់របរទៅគេយកមកធ្វើផ្ទះហ្នឹងក្រោយមកខ្មែរយើងធ្វើសេចក្តីរាប់អានជាមួយនឹងពួកមនាងផ្ទះហ្នឹងឯងដោយសារតែទេវតាពួកហ្នឹងនៅថែរក្សានឹងផ្ទះហ្នឹងភាគច្រើនសុទ្ធតែស្រីស្រីសុទ្ធតែជានារីភេទអីចឹងទៅចឹងហើយក៏បុរាណលោកបានឃើញបានអីចឹងទៅលោកដឹងលោកជ្រាបទៅក៏ធ្វើសេចក្តីរាប់អានជាមួយនឹងអ្នកមនាងផ្ទះហ្នឹងទៅបុរាណហៅថាមនាងផ្ទះក្រោយមកទៅយើងក៏คล้ายទៅជាជំនាញជំនាញផ្ទះអីទៅនៅសល់បញ្ជាក់អំពីសេចក្តីរាប់អានរបស់ជាពលរដ្ឋខ្មែរចំនួននោះបូកផ្សំជាមួយជំនឿសាសនាប្រពៃណីទំនៀមទម្លាប់បង្កើតមកជាទំនៀមទម្លាប់មកដល់សប្តាហ៍ថ្ងៃមានការសុំយើងទៅកន្លែងណាយើងចាំតែជាប់អាទម្លាប់ថាឲ្យធ្វើបួងសួងសុំហ្នឹងឯងហើយការសុំហ្នឹងទៀតសោទៅទៅមានសុំដោយប្រការៈផ្សេងផ្សេងសុំលើសេចក្តីសុខសុំលើសេរីសួស្តីលៀបសក្ការៈឯហ្នឹងតាពាក្យថាសុំក្នុងទីនេះលោកទាំងឡាយក៏បីចាំទៅថាការសុំវាមិនមានជាការខុសទេបើថាវត្ថុទាំងអស់នោះវាមិនមែនជាទីពឹងសម្រាប់យើងឲ្យរួចចាក់ទៅក៏ពិតមែនហើយតែថាការសុំនោះវាគ្មានពាក្យត្រង់ណាថាខុសទេព្រោះបើមិនសុំវាមានតែលួចអញ្ចឹងការលួចទៅវាមិនត្រឹមត្រូវទៅប្រការសុំតួនាទីរបស់អ្នកសុំគឺសុំហើយត្រង់ថាបានមិនបាននៅលើអាស្រ័យអ្នកឲ្យទៅវិញអញ្ចឹងពាក្យថាសុំវាមិនចេះទាស់ខុសអីទេ ព្រោះវាគ្មានសិលឯណាដែលហាមមិនឲ្យសុំទេសិលក្នុងពុទ្ធសាសនាលោកហាមតែកុំឲ្យលួចត្រង់ការសុំលោកមិនមានហាមទេអញ្ចឹងពាក្យថាសុំបានក្តីមិនបានក្តីវាអត់ជាបញ្ហាទេព្រោះមនុស្សវាជាប់ជាមួយចំណង់ចំណង់ប្រែតែការចង់ចង់ហើយកាលណាចង់បានអ្វីមិនបានដូចចិត្តវាមានតែសុំចាមនុស្សខ្វះសក្តីសុខចូលវត្តទៅដោយសារចំណង់នៅតណ្ហាមិនតស្គាល់ឋានៈជាទុក្ខជាសោកជាសមុទយៈជាអរិយសច្ចៈជាជាតិជាទុក្ខលោកមិនតាន់ដឹងច្បាស់ថាហ្នឹងលោកវាមានតែសុំហ្នឹងឯងសុំពីអរុក្ខរៈទេពៈអ្នកតារសាបងបត់ព្រៅភ្នំចលងព្រំថ្មទេវតារសាព្រះមហាចេតិយប្រសិទ្ធពោធិព្រឹកអីចឹងតែចេះតែនាំគ្នាសុំអញ្ចឹងការសុំនេះរាប់ថាខុសមិនខុសអីទេលោកទាំងឡាយគ្រាន់តែការរួចចាក់ទុកវាមិនមែនបានដោយការសុំទេបានដោយការសន្សំទេតែគ្រាន់តែថាបើសន្សំមិនមានមិនគ្រប់សុំគេខ្លះក៏វាអត់ទៅខុសអីដែរព្រោះយើងស្ដាប់លោកជាក់លាក់ទៅវាមិនមែនខុសទេអញ្ចឹងហើយខ្មែរយើងនិយមទាំង3គឺបុរាណខេមរៈនិយមព្រាហ្មណ៍និយមពុទ្ធសាសនានិយមចាក់ដែរចឹង3និយមនេះគឺដូចជាឪពុកម្ដាយនិងសាមីខ្លួនយើងបច្ចុប្បន្នអញ្ចឹងបុរាណព្រាហ្មណ៍បុរាណប្រពៃណីបុរាណទំនៀមទម្លាប់និយមបុរាណនិយមនៃការជាខេមរៈនិយមនេះវាមានតាំងពីម៉ែយើងម្ល៉េះម៉ែយើងនឹងសំដៅលើព្រះមហាក្សត្រមុននឹងព្រះមហាវីរៈក្សត្រីមុននឹងរាជាពិសេសជាមួយប្របាទកៅដិនហើយដល់តែព្រាហ្មណ៍សាសនាហូរចូលពីប្របាទកៅកៅដាញ់ឬកៅដិននឹងគាត់ចូលមកកាន់ស្រុកបានមានព្រាហ្មណ៍សាសនាមួយទៀតអញ្ចឹងសាសនាខេមរៈនិយមជាមួយនឹងព្រាហ្មណ៍សាសនានេះវាជាម៉ែជាឪក្រោយមកពុទ្ធសាសនាចូលមកទៀតទៅវាដូចជាតួខ្លួនប្រាណយើងសក់ថ្ងៃអញ្ចឹងអញ្ចឹងហើយតួខ្លួនប្រាណយើងសក់ថ្ងៃត្បិតតែយើងមានចំណេះដឹងក៏ពិតមែនហើយតែយើងមិនធ្វើទៅប្រមាថអ្នកងាយជន់បន្លិចបន្ទាបបន្ថោកហែកហួរគ្នារឿងគេដងតាយើងទេលោកទាំងឡាយក៏បីចាំទុកថាព្រះដែលមានពព្រះអង្គពង្រៀនឲ្យបុគ្គលមានកតញ្ញូកតវេទីនេះយើងជន់បន្លិចអ្វីអ្វីនេះមិនមែនជាសាសនាទេសន្តិភាពសាសនាគឺការពង្រួបពង្រួមការពង្រួបពង្រួមនេះជាសន្តិភាពសាសនាតែការបំបែកបំបាក់ជន់ឈ្លីមកខាងទៅមកខាងវាមិនមែនជាសាសនាទេគ្រឹះបរិស័ទគប្បីគោរពពុទ្ធបរិស័ទពុទ្ធបរិស័ទគប្បីគោរពណែមូស្លីមបរិស័ទមូស្លីមបរិស័ទគប្បីគោរពគ្រិស្តបរិស័ទការគោរពគ្នានេះជាសន្តិភាពសាសនាជាអ្វីដែលថ្នាក់ដឹកនាំសាសនាចង់ឲ្យឃើញចង់ឲ្យកើតឡើងមិនមែនថ្នាក់ដឹកនាំសាសនាមួយមួយវាកើតមកដើម្បីចង់វាយប្រហារគ្នាផ្ចើផ្ចាញ់គ្នាលុបបំបាត់គ្នាមើលងាយមើលថោកជាចង់គ្នាគឺអត់ទេអញ្ចឹងផ្នត់គំនិតរបស់សាសនាទាំងអស់សុទ្ធតែបង្ហាញឲ្យឃើញពីសមានចិត្តពីការពង្រួបបង្រួមអញ្ចឹងហើយយើងក៏បីធ្វើសមានចិត្តការរួបរួមគ្នាមែនទេដើម្បីជាផលប្រយោជន៍មួយសម្រាប់ខ្លួនឯងក៏ដូចជាសម្រាប់មនុស្សជាតិទាំងមូលផងព្រោះមនុស្សជាតិទាំងអស់ក្នុងសកលលោកគឺមិនទាន់មានមនុស្សជាតិណាដែលថាមិនមានជំនឿសាសនាទេគឺតែតាមអរិយប្រទេសរៀងៗខ្លួនប្រទេសខ្លួនមានអរិយវប្បធម៌បែបណាអរិយធម៌បែបណាទំនៀមទម្លាប់បែបណាក៏គោរពកាន់ជឿតតាមណោះនេះហើយអនុវត្តជំនឿរបស់គាត់រៀងខ្លួនតែពិភពលោកទាំងអស់ត្រូវការសន្តិភាពដើម្បីការពង្រួបពង្រួមហើយសន្តិភាពមួយផ្នែកកើតចេញពីជំនឿសាសនាអញ្ចឹងហើយបានតែសុំលៃយ៉ាងម៉េចលៃដូចដេចសូមឲ្យយើង មានសន្តានចិត្តឲ្យទូលាយបើកៅបេះដូងដើម្បីទទួលយកអ្វីដែលជាវិភាពដែលវាមានមកហើយដែលតែជំនឿអញ្ចឹងសាសនាអញ្ចឹងវាកើតមកហើយវាផ្សារភ្ជាប់ក្នុងប្រពៃណីទំនៀមទម្លាប់មកហើយយើងក៏មិនដឹងទៅលុបបំបាត់នេះដើម្បីអ្វីដែរបើសិនតែយើងថាអេលុបបំបាត់ទៅដើម្បីជាក់ច្បាស់នៅព្រះនិព្វានក្នុងជាតិនេះអាហ្នឹងក៏បីលុបបំបាត់ហើយព្រោះព្រះនិព្វានបើកទ្វារសម្រាប់យើងទាំងឡាយតែបើយើងលុបទៅហើយនៅតែប្រឡាក់ខ្លួនដដែលអាហ្នឹងយើងកុំទៅចិនឆ្អន់ទៅហែកហួអីរឿងអស់នេះរកខុសរកពលទៅឃើញតែខុសទាំងអស់តែគ្នាទេព្រោះថាប្រកាសសម្ដែងពធស្ដីព្រះវិន័យស្ដីទៅសុទ្ធស្ដីគឺកាលដែលប្រកាសសម្ដែងណាវាគ្រាន់តែជាបញ្ញាមួយផ្នែកដែលខ្លួនឯងបានរៀនចេះដឹងសិក្សារៀនសូត្រអាស្រ័យឧបនិស្ស័យឧបលំសាមកផងបានជាគំនិតជាផ្នត់ជាគោលតែត្រង់ថាអនុវត្តជាក់ស្ដែងបប្រតិបត្តិជាក់ស្ដែងយើងទាំងអស់គ្នាសុទ្ធតែនៅមានកម្រិតដែលមានកម្រិតហ្នឹងគឺអត់ទាន់មានអ្នកណាម្នាក់ដែលថាខ្លួននៅបានចាក់ខ្លួននៅអរិយសច្ចៈ4ប្រឡាក់អឺវិមុខ8អបញ្ញា6អីបាននៅវិជា3វិជា8ចាអីវាអត់មានទេសត្វតែអ្នកដែលកំពុងតែនៅលិចលិចលិចមិនដែរលិចមិនដែរជាមួយនឹងអឺកាមតណ្ហាភវៈតណ្ហាវិភវៈតណ្ហាលិចមិនដែរលិចមិនដែរជាមួយនឹងកាមរាគៈទោសៈមោហៈលោភៈអវិជ្ជាកើតឲ្យមានភពសង្ខារនឹងតើអញ្ចឹងយើងទាំងអស់គ្នាវាសិតតែអ្នកដែលនៅជាប់ជំពាក់ជាមួយអានឹងទាំងអស់គ្នាអាស្រ័យលើបញ្ញាដែលបានមកពីការសិក្សារៀនសូត្រការសន្សំមកខុសគ្នាអញ្ចឹងហើយយើងក៏មិនណែសន្សំនៅពូជដែលជារបស់ខ្លួនឲ្យគ្រប់គ្រាន់ព្រោះយើងដឹងថាសត្វជ្រូកដែលកំពុងប្រឡាក់ផុកហើយយើងជារាជសីហើយបើយើងនាំគ្នាទៅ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 ឈឺឆ្អាលទៅចិនឆ្អងជាមួយរឿងជ្រូកដែលប្រឡាក់ផុកអានេះក៏យើងមកធ្លាក់ខ្លួនទៅជាជ្រូកប្រឡាក់ផុកដែរហើយព្រោះអន់បំផុតក៏ត្រឹមរាជសីប្រឡាក់ផុកដែរតែអញ្ចឹងបានថាកាលដែលយើងទៅចិនឆ្អងកាលទៅវែកញែកពេលគ្នានឹងគ្នាហ្នឹងវាអត់បានប្រយោជន៍អីទេវាអាស្រ័យលើការប្រឹងប្រែងធ្វើឯងព្រោះតាតែយើងចោទតែគេខ្ងៅក៏យើងមិនសដែរហើយបើសរសើរតែគេល្អក៏យើងមិនអាក្រក់អាហ្នឹងគឺអាស្រ័យលើរឿងហ្នឹងអាស្រ័យលើរឿងដែលអ្វីអ្វីទាំងអស់ក្នុងលោកបើកើតពីខ្លួនយើងជាអ្នកប្រព្រឹត្តកើតជាប្រយោជន៍ឲ្យឃើញអត់មានយើងទៅអង្គុយសរសើរគេហើយយើងធ្វើឯងបានសេចក្តីសុខឬក៏បានយុស័ក្តិសេរីក៏អត់ទេយើងទៅអង្គុយនិន្ទាគេវាលើកខ្លួនឯងឲ្យខ្ពស់ក៏អត់ដែរវាអត់មានទេរឿងទាំងអស់វាខាតលើការសន្សំខ្លួនឯងលោកទាំងឡាយធ្វើដំណើរខ្លួនឯងមកដល់ហ្នឹងលោកទាំងឡាយដល់ហ្នឹងហើយលោកទាំងឡាយនៅបាត់ដំបងលោកទាំងឡាយនៅបាត់ដំបងហើយវាអត់មកពាក់ព័ន្ធគ្នាទេអញ្ចឹងកិច្ចការងារទាំងអស់វាអាស្រ័យលើការសន្សំខ្លួនឯងអញ្ចឹងហើយដើម្បីបានសម្រេចនៅគោលឯណាដូចជាទិសដៅរបស់យើងយើងក៏បីសន្សំខ្លួនឯងប្រឹងខ្លួនឯងទៅហើយអ្វីដែលវានាំមកតែភាពបែកបាក់ហែកហួរគ្នាទេយើងស្ងប់សងប់អស់ទៅព្រោះថាការដែលវែកញែកចង់ឡើងក៏ការឡើងពីសេចក្តីមិនសប្បាយចិត្តថ្នាក់ថ្នងអន់ចិត្តអីចឹងទៅអាហ្នឹងវាជាទោសៈមូលចិត្តតែរៀងខ្លួននឹងឯងព្រោះធម្មតាវាមិនដែលមានអ្នកណាដែលមិនមានអកុសលចិត្តកើតឡើងក្នុងនោះហើយមានសេចក្តីចិនឆ្អន់អីទេអាសេចក្តីចិនឆ្អន់ក៏កើតឡើងព្រោះសេចក្តីអ៊ីស្សាកើតឡើងព្រោះការបំពេញចិត្តដោយទង្វើបែបនេះបែបនោះទៅអាការបំពេញចិត្តថ្នាក់ក្នុងគោលចិត្តគ្នានេះឯងវាកើតឡើងពីអកុសលមូលចិត្តនឹងឯងនឹងកុសលពាក្យតែកុសលកើតឡើងកាលណាកុសលចិត្តមានហើយទោះការទូមាននោះក៏ទូមានប្រកបដោយបញ្ញាដែរ កបដោយបញ្ញាប្រកបដោយមេត្តានេះជាពាក្យដែលយើងគួរមានត្រៀមបដៅវាទៅវិញទៅមកឯពាក្យណាដែលយើងមិនសំបីនឹងគ្នាវាជាពាក្យដែលកើតឡើងពីអកុសលមូលចិត្តទេអាហ្នឹងសពសាគឺអកុសលចិត្តហ្នឹងឯងចឹងមិនក៏បីយើងពង្រួបពង្រួមគ្នាឡើងសាមគ្គីគ្នាឡើងឲ្យមាននៅព្រមវិហារធម៌វិវាវាមានសង្ឃធម៌វាមានគ្នាដែរព្រោះថាខ្មែរយើងវាមានអញ្ចឹងដូចមកបានលើកឡើងខាងដើមថាវាមាននិយមទាំង3ហ្នឹងគឺយើងមិនអាចទៅលុបបំបាត់និយមមួយណាទេព្រោះការដែលលុបបំបាត់មួយខាងមួយខាងទៅវាធ្វើឲ្យបរិស័ទបែកពួកកាលណាបរិស័ទបែកពួកមនុស្សតិចពួកច្រើនអានេះមិនមែនជារឿងចម្រើនទេជារឿងដែលកំពុងតែបែកបាក់គ្នាហើយសងឃើញថាវាអត់មានសាមគ្គីភាពគ្នាទេអញ្ចឹងបើយើងបង្រួបបង្រួមពួកទាំងអស់ឲ្យនៅក្រោមដំបូលតែមួយដែលយើងយកគោលការណ៍3គឺរសនិយមទាំង3របស់ខេមរៈសហជាតិយើងគឺខេមរៈនិយមព្រាហ្មណ៍និយមពុទ្ធសាសនានិយមទាំង3ហ្នឹងយើងមកបញ្ចូលគ្នាមកធ្វើឲ្យយើងគ្រប់គ្រងមនុស្សឲ្យនៅក្នុងដំបូលនៃសាមគ្គីភាពតែមួយហើយបើកាលណាយើងបំបែកនិយមទាំង3នេះឲ្យដាច់ពីគ្នាបាត់សាឡាតែម្ដងអាហ្នឹងវាធ្វើឲ្យយើងបែកបាក់ហើយចំណេញតែធ្លាក់ចុះខ្សោយយើងមិនគួរទៅចិនឆ្អន់អីទេវាតែរឿងរៀនធុករៀនអីហ្នឹងយើងខ្ញុំកណ្ដាលខ្ញុំដឹកមកច្រើនដល់ដដែលហើយថាវាក៏អត់មានទៅចម្រៃឬក៏ហិនហោចអីទេបើសិនតែយើងលើកទោសអូសដំណើរទៀនធុកនឹងជារបស់គ្មានវិញ្ញាណទេយើងចង់អុចក៏ធុកនឹងខ្វល់មិនចង់អុចក៏ធុកមិនបានឈឺឆ្អាលយើងដែរគ្រាន់តែថាបើយើងគិតថាអើធុកទៀននេះវាគ្រាន់តែជាគ្រឿងតំណាងហើយយើងយកមកបង្កើតវាទៅប្រឹងប្រែងសិក្សាស្រាវជ្រាវអភិវឌ្ឍអាធុកនឹងឲ្យវាទៅធុកល្អមានគុណភាពទៅឲ្យទៅមិនប៉ះពាល់សុខភាពអីចឹងទៅទៀនល្អអីចឹងទៅអានឹងវាចម្រើនផ្នែកសេដ្ឋកិច្ចប្រទេសជាតិវិញផងហើយយើងត្រូវបន្តការរក្សាឲ្យបាននៅប្រពៃណីហ្នឹងឯងហើយដើម្បីកុំឲ្យវាបាត់បង់ទៅដោយការដែលយើងមិនយល់នៅអ្វីដែលជាផ្នត់គំនិតរបស់បុរាណធម្មតាអ្នកប្រាជ្ញបុរាណលោកមិនល្ងងទេលោកសិតតែជាជនមានប្រាជ្ញាមានកតិមនិតវែងឆ្ងាយជាងយើងយើងទាំងអស់គ្នាគ្រប់រូបនេះបច្ចុប្បន្ននេះមិនមានផ្នត់គំនិតឯណាវែងឆ្ងាយជាងបុរាណទេយើងគិតមើលផ្លូវថ្នល់បុរាណធ្វើ100ម៉ែត្រទៅទឹង100ម៉ែត្រសម័យមហានគរធ្វើអង្គរវត្តមួយចំណាយពេល30ជាងឆ្នាំឯងស្មរាប់រយលានតោងផ្នត់គំនិតគាត់ឆ្ងាយណាស់វែងណាស់ហើយយើងសម័យវាមិនមានផ្នត់គំនិតអីវែងឆ្ងាយដូចគាត់ទេធ្វើរបស់របរខ្លះបានតែ10 20ឆ្នាំ3 4 5ឆ្នាំវាយកម្ទេចចោលបោះចោលធ្វើថ្មីវាអត់មានផ្នត់គំនិតណាវែងឆ្ងាយជាងគាត់ទេអញ្ចឹងហើយយើងអ្វីដែលគាត់គិតមកគាត់រក្សាទឹកមកគាត់ចងក្រងទឹកមកឲ្យនេះគឺស្ថិតនៅក្នុងការគិតរបស់គាត់ត្រឹមត្រូវល្អណាស់ឆ្លងកាត់ការគិតការពិចារណារបស់ពួកគាត់ហើយឲ្យយើងយកមកអនុវត្តតាមទៅបាននៅសេចក្តីសុខបាននៅភាពរីកចម្រើនសុខដុមរមណីយកម្មផ្នែកសាសនាដែលមានទម្លាប់ប្រពៃណីនិងប្រជាជាតិផងអានេះអញ្ចឹងវាកាលណាយើងបែកបាក់គ្នាទៅហើយហួរជំនឿដូនតាអ្វីសោះបែបយ៉ាងទាំងអស់ហ្នឹងទៅវាអត់មានអ្នកណាកុសលអ្នកណាមិនកុសលទេតែការឆ្លោះគ្នាហើយមនុស្សពីរអ្នកឆ្លោះគ្នាហើយវាអត់មានអ្នកណាថាខ្លួនឯងខន្តីទេពីតែខន្តីវាតតែឆ្លោះហើយបើមនុស្សពីរអ្នកអង្គុយទល់មុខគ្នាដល់នៅឆ្លោះគ្នាហើយសើថាខ្លួនឯងជាបុគ្គលអត់ធន់បុគ្គលខន្តីអាហ្នឹងវាអត់ត្រឹមត្រូវទេអញ្ចឹងហើយខ្ញុំកណាខ្ញុំមិនមែនជាបុគ្គលអីមានទោសៈមូលចិត្តតែឆ្លោះគ្នាការឆ្លោះគ្នាហ្នឹងមិនមែនពងខន្តីទេដែរពងអត់ជាសោអញ្ចឹងអត់ជាស្រ័យខន្តីវាអាស្រ័យលើការមិនឆ្លោះបន្ត មិនប្រើភាសាទាំងពោះបោកបោកអីជាដើមបើនិយាយក៏និយាយតែមេត្តាទៅនិយាយដោយព្រមវិហារធម៌ជាដើមដែរអញ្ចឹងយើងក៏បីបងរួចទាំងរួមគ្នាឧស្សាហ៍មកគេគ្នានៅក្នុងលាកាសនេះដែលជំនឿបុរាណបុរាណលោកមានហេតុមានផលលោកផ្សារភ្ជាប់ សង្គមកាលណាបាត់បង់ការទូមានរវាងគ្នានឹងគ្នា សង្គមក្តៅក្រហាយដោយមនុស្សមិនមានក្រមសីលធម៌ជាមួយគ្នាដូចក្នុងវត្តអញ្ចឹងណាដែលមនុស្សនៅបានចំណុះឲ្យគ្នាប៉ុណ្ណេះមកពីមនុស្សមានក្រមសីលធម៌ទេបើសិនជាមនុស្សមិនមានក្រមសីលធម៌ចំណុះគ្នា1000 2000 10000 20000នេះគឺថារស់នៅដោយភាពច្បោកច្បល់កាលណាមនុស្សអត់ក្រមសីលធម៌10000នាក់ចូលមកក្នុងវត្តនេះមិនមានភាពច្របូកច្របល់ទេប៉ុន្តែបើសិនជាដាក់មនុស្សដែលខ្វះក្រមសីលធម៌តែ10នាក់ចូលមើលសំដៅលើចោលដាក់ចោលតែ10នាក់សាប់មើលបើមញ្ញាធរនៅកន្លែងហ្នឹងកពុលមុខជាពុទ្ធបរិស័ទអង្គុយទាំងភាពភ័យខ្លាចបារម្ភនេះគឺថាសង្គមដែលអត់មានក្រមសីលធម៌គឺថាពិបាករស់នៅអញ្ចឹងកុំថាឡើយដេកសម្បីតែអង្គុយហ្នឹងក៏មិនសុខដែរព្រោះបារម្ភទៅដីបារម្ភមកពីមនុស្សខ្វះក្រមសីលធម៌មនុស្សអង្គុយសាពះស្រួលអញ្ចឹងណាស្ដាប់នៅធម៌ពិសេសទេសនាស្រួលអញ្ចឹងណាព្រោះមនុស្សមិនមានសេចក្តីបារម្ភមនុស្សដែលមិនមានសេចក្តីបារម្ភព្រោះសំអាងថាមនុស្សមានក្រមសីលធម៌មាននៅសេចក្តីខ្មាស់បាបមាននៅការពិចារណាថានេះជារបស់គេនេះជារបស់ខ្លួននេះជារបស់គួរកាន់យកនេះមិនជារបស់គួរកាន់យកជាដើមប៉ុន្តែបើសិនជាកន្លែងនេះបរិបូរដោយមនុស្សបំពេញការកាន់យកនៅរបស់អ្នកដទៃដែលមិនមានការអនុញ្ញាតដោយកាយវិចារចិត្តអីទេតែ3 4នាក់ហ្នឹងធ្វើឲ្យសភាពការហ្នឹងអង្គុយមិនស្រួលមនុស្សមានការបារម្ភអានេះយើងគិតតែរឿងប៉ុណ្ណឹងផងចុះបើសិនជាទៅមុខទៀតទៅថ្ងៃមុខទៀតការអប់រំនឹងកាន់តែខ្សោយទៅការអប់រំនៅចរិយធម៌របស់មនុស្សកាន់តែខ្សោយទៅខ្សោយទៅមនុស្សហ៊ានកាប់សម្លាប់គ្នាកាន់តែច្រើនទៅកាន់តែច្រើនទៅវាថ្វីត្បិតថាមានអាជ្ញារបស់ប្រទេសគឺថាព្រះរាជអាជ្ញារបស់ប្រទេសព្រោះប្រទេសយើងសប្តាហ៍ថ្ងៃស្ថិតនៅក្នុងរបបរាជានិយមគឺថាអាស្រ័យនៅព្រះរាជអាជ្ញាជាអ្នកសង្កត់នៅទោសកំហុសក៏ពិតមែនហើយតែសួរថាពន្ធនាគារហ្នឹងគឺវាធំរហូតដល់អាចដាក់មនុស្សបានពេញមួយប្រទេសទៅឬយ៉ាងម៉េចប្រទេសជាតិយើងធ្លាប់ជារាជាណាចក្រឬក៏អាណាចក្រមួយដ៏ធំល្វឹងល្វើយមានវិសាលភាពព្រមទាំងមានកិត្យានុភាពប៉ុន្តែក្រោយៗមកយើងបែកបាក់ដោយសង្គ្រាមរ៉ាំរ៉ៃសង្គ្រាមឈ្លានពានសង្គ្រាមផ្ទៃក្នុងសពគ្រប់បែបយ៉ាងរហូតដល់ធ្វើឲ្យបាត់បង់ស្ទើរទាំងស្រុងនៅធនធានមនុស្សក៏ដូចជារាល់ហេដ្ឋារចនាសម្ព័ន្ធដែលជាប្រវត្តិសាស្ត្រស្ទើរតែបាត់បង់ទាំងស្រុងជាពិសេសវិស័យវត្តអារាមរាប់ចាប់មកពីការបានផ្លាស់ប្ដូរនៅរបបដែលវក់វីមកយើងចាប់ផ្ដើមកសាងឡើងវិញទាំងអស់គ្នាក្រុងណាខេត្តណាក៏ចាប់ផ្ដើមពី1 2ទៅវិញប៉ុន្តែមកដល់សម័យបច្ចុប្បន្នការអភិវឌ្ឍនៅមានកម្រិតទៅតាមស្រុកឃុំព្រោះថាថ្វីត្បិតថាពុទ្ធសាសនានេះរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាបានចែងថាជាសាសនារបស់រដ្ឋក៏ពិតមែនប៉ុន្តែការគ្រប់គ្រងនៅមូលដ្ឋានខ្លះបានយកចិត្តទុកដាក់ក្នុងការជួយជ្រោមជ្រែងប៉ុន្តែក្នុងមូលដ្ឋានខ្លះទៀតនៅមានកំសោយនឹងការយកចិត្តទុកដាក់ដោយភ្លេចថាពុទ្ធសាសនាក៏ជាចំណែកមួយក្នុងការអភិវឌ្ឍដែរ យើងគិតមើលការដែលកសាងវត្តអារាមនេះមិនមែនចាយលុយរបស់រាជរដ្ឋាភិបាលទេគឺចាយនៅសទ្ធាទឹកចិត្តរបស់មហាប្រជាពុទ្ធបរិស័ទដែលលោកមាននៅសេចក្តីលះនៅមច្ឆរិយៈគឺសេចក្តីកំណាញ់របស់លោកហើយលោកបូជាតម្កល់ក្នុងព្រះសាសនាប៉ុន្តែទន្ទឹមនឹងការបូជាសម្រាប់ប្រយោជន៍នៃព្រះសាសនានេះក៏វាបំរើឲ្យបាននៅផលប្រយោជន៍របស់សង្គមជាតិដែរទាំងវិស័យអភិវឌ្ឍក្នុងតំបន់ក៏ដូចជាបើការអភិវឌ្ឍនោះមានគោលការណ៍ច្បាស់លាស់ត្រឹមត្រូវជួយជំរុញទាំងការអភិវឌ្ឍផ្នែកវិស័យទេសចរណ៍ទៀតផងនោះដើម្បីជំរុញនៅកត្តាសេដ្ឋកិច្ចរបស់ប្រជាពលរដ្ឋមួយផ្នែកដែរតែរឿងសេដ្ឋកិច្ចរឿងរកទទួលទានជារឿងរបស់ប្រជាពុទ្ធបរិស័ទទេប៉ុន្តែវត្តដែលមានតួនាទីសំខាន់ក្នុងការអប់រំរាល់វិស័យនៅក្នុងប្រទេសមាននៅសេចក្តីទូមានដល់ម្ដាយនិងកូនឪពុកនិងកូនចៅនិងជីដូនជាដើមព្រោះថាអ្វីៗទាំងអស់នៅក្នុងលោកនេះកើតឡើងដោយការអប់រំទូមានគ្នាស្វ័យត្បិតថាយើងជាមនុស្សចាស់ក៏ដោយប៉ុន្តែចំណុចខ្លះយើងគិតមិនដល់ឆ្ងល់មិនឃើញក៏អាចស្ដាប់ការទូមានរបស់បញ្ញវន្តឬក៏ព្រះសង្ឃដែលព្រះអង្គបានសិក្សាអីជាដើមនេះគឺជារឿងដែលជាចំណែកធំសង្គមកាលណាបាត់បង់ការទូមានរវាងគ្នានឹងគ្នាសង្គមក្តៅក្រហាយដោយមនុស្សមិនមានក្រមសីលធម៌ជាមួយគ្នាដូចក្នុងវត្តអញ្ចឹងដែលមនុស្សនៅបានចំណុះឲ្យគ្នាប៉ុណ្ណេះមកពីមនុស្សមានក្រមសីលធម៌ទេបើសិនជាមនុស្សមិនមានក្រមសីលធម៌ចំណុះគ្នា1000 2000 10000 20000នេះគឺថារស់នៅដោយភាពច្បោកច្បល់កាលណាមនុស្សអត់ក្រមសីលធម៌10000នាក់ចូលមកក្នុងវត្តនេះមិនមានភាពច្របូកច្របល់ទេប៉ុន្តែបើសិនជាដាក់មនុស្សដែលខ្វះក្រមសីលធម៌តែ10នាក់ចូលមើលសំដៅលើចោលដាក់ចោលតែ10នាក់សាប់បើមញ្ញាធរនៅកន្លែងនឹងកពុលមុខជាពុទ្ធបរិស័ទអង្គុយទាំងភាពភ័យខ្លាចបារម្ភនេះគឺថាសង្គមដែលអត់មានក្រមសីលធម៌គឺថាពិបាករស់នៅអញ្ចឹងកុំថាឡាយដេកសម្បីតែអង្គុយហ្នឹងក៏មិនសុខដែរព្រោះបារម្ភទៅដីបារម្ភមកពីមនុស្សខ្វះក្រមសីលធម៌មនុស្សអង្គុយសាពះស្រួលអញ្ចឹងណាស្ដាប់នៅធម៌វិសេសទេសនាស្រួលអញ្ចឹងណាព្រោះមនុស្សមិនមានសេចក្តីបារម្ភមនុស្សដែលមិនមានសេចក្តីបារម្ភព្រោះសំអាងថាមនុស្សមានក្រមសីលធម៌មាននៅសេចក្តីខ្មាស់បាបមាននៅការពិចារណាថានេះជារបស់គេនេះជារបស់ខ្លួននេះជារបស់គួរកាន់យកនេះមិនជារបស់គួរកាន់យកជាដើមប៉ុន្តែបើសិនជាកន្លែងនេះបរិបូរដោយមនុស្សបំពេញការកាន់យកនៅរបស់អ្នកដទៃដែលមិនមានការអនុញ្ញាតដោយការវិចារចិត្តអីទេតែ3 4នាក់ហ្នឹងធ្វើឲ្យសភាពការហ្នឹងអង្គុយមិនស្រួលមនុស្សមានការបារម្ភនេះយើងគិតតែរឿងប៉ុណ្ណឹងផងចុះបើសិនជាទៅមុខទៀតទៅថ្ងៃមុខទៀតការអប់រំនឹងកាន់តែខ្សោយទៅការអប់រំនៅចរិយធម៌របស់មនុស្សកាន់តែខ្សោយទៅខ្សោយទៅមនុស្សហ៊ានកាប់សម្លាប់គ្នាកាន់តែច្រើនទៅកាន់តែច្រើនទៅគឺថ្វីត្បិតថាមានអាជ្ញារបស់ប្រទេសគឺថាព្រះរាជអាជ្ញារបស់ប្រទេសព្រោះប្រទេសយើងសប្តាហ៍ថ្ងៃស្ថិតនៅក្នុងរបបរាជានិយមគឺថាអាស្រ័យនៅព្រះរាជអាជ្ញាជាអ្នកសង្កត់នៅទោសកំហុសក៏ពិតមែនហើយតែសួរថាពន្ធនាគារហ្នឹងគឺវាធំរហូតដល់អាចដាក់មនុស្សបានពេញមួយប្រទេសទៅឬយ៉ាងម៉េចឬក៏ថាធំរហូតអាចដាក់មនុស្សបានពេញកន្លះប្រទេសឬក៏យ៉ាងម៉េចហើយដាក់ទៅសម្លាប់ឬដាក់ទៅចិញ្ចឹមដាក់ទៅចិញ្ចឹមតើយើងអ្នកនៅក្រៅគុកហ្នឹងនឹងរកប្រាក់ទៅចិញ្ចឹមអ្នកនៅក្នុងគុកហ្នឹងគ្រប់គ្រាន់ដែរឬអត់បើសិនជាមនុស្សប្រព្រឹត្តអាក្រក់ទៅ ដោយសារតែមនុស្សប្រព្រឹត្តអាក្រក់នៅមានកម្រិតនៅឡើយទេដែលគុកអាចដាក់បាននោះប៉ុន្តែបើសិនជាមនុស្សដែលមានគំនិតអាក្រក់ច្រើនឡើងមែនទែនគុកជួយមិនឈ្នះទេសប្តាហ៍ថ្ងៃធ្វើអាក្រក់អស់ត្រឹមជាប់គុកប៉ុណ្ណឹងឯងដោយសម័យពីបុរាណមកដោយសារតែមនុស្សប្រព្រឹត្តអាក្រក់មានចំនួនច្រើនខ្ជិលដាក់គុកសម្លាប់ចោលតែម្ដងទៅពីបុរាណណាដោយសារច្រើនពេកអញ្ចឹងពិបាកក្នុងការគ្រប់គ្រងហើយពិបាកក្នុងការកែប្រែព្រះរាជអាជ្ញាលោកដាក់ទណ្ឌប្រហារទៅដាក់ទោសទណ្ឌប្រហារទៅប៉ុន្តែមិនមែនថាលើកកម្ពស់ឲ្យមនុស្សប្រហារគ្នាទេឲ្យមានច្បាប់ប្រហារគ្នាទេតែច្បាប់ឲ្យកើតចេញជាការប្រហារជីវិតនេះព្រោះតែមនុស្សវាអាក្រក់ខ្លាំងទេមនុស្សអាក្រក់ខ្លាំងពេកអញ្ចឹងមនុស្សអាក្រក់មកពីមនុស្សអស់ក្រមសីលធម៌ហើយសង្គមយើងសពថ្ងៃមានព្រះពុទ្ធសាសនាតាំងនៅក្រមសីលធម៌តាំងនៅបានប៉ុណ្ណឹងផងយើងនៅស្រែកប្របាទថាមនុស្សហេតុអីក៏ខូខើម្លេះលើកសម្លាប់គ្នាអត់មានធម៌មេត្តាអីនឹងគ្នាអីចឹងទៅមកពីយើងពេលខ្លះបណ្ដែតខ្លួននៅក្នុងអសិលធម៌ច្រើនពេករហូតភ្លេចខ្លួនថាខ្លួនកំពុងរស់នៅក្នុងវិបត្តិដូចជាការជេរបតិចផ្ដាសាគ្នាការចំណែនឆ្លៀននេះគ្នាការនិន្ទាគ្នាការពោលនៅពាក្យមូលបង្កាច់ញុះញង់អីជាដើមនេះវាជារបៀបដែលយើងរស់នៅក្នុងភាពវឹកវរបាត់ទៅហើយប៉ុន្តែពេលដែលភាពវឹកវរនោះមិនទាន់ប៉ះដល់ខ្លួនយើងយើងគិតថាវាជារឿងធម្មតាប៉ុន្តែពេលដែលវាធ្លាក់មកដល់លើខ្លួនយើងឬក្រុមគ្រួសារសាច់ញាតិរបស់យើងយើងភ្លេចនៅអ្វីដែលយើងធ្លាប់ធ្វើធ្លាប់ប្រព្រឹត្តថាវាជារឿងធម្មតាហ្នឹងគឺក្រមសីលធម៌សំខាន់អញ្ចឹងពុទ្ធសាសនាជាចំណែកមួយសំខាន់ណាស់ក្នុងការពង្រឹងនៅក្រមសីលធម៌ហ្នឹងហើយជាកត្តាមួយក្នុងការជួយជំរុញជាចលករមួយក្នុងការជំរុញឲ្យវិស័យអភិវឌ្ឍរបស់មនុស្សមានភាពរីកចម្រើនផងដែរអាហ្នឹងគឺពុទ្ធសាសនាលោកមានចំណែកអញ្ចឹងហើយមិនមែនលោកគ្រាន់តែកសាងឲ្យតែរួចទៅទេការកសាងនៅហេដ្ឋារចនាសម្ព័ន្ធមានសំណង់ផ្សេងផ្សេងជាដើមនេះវាជាការគួរហើយប៉ុន្តែការដែលគួរហើយចាំបាច់បំផុតនោះគឺការអប់រំនៅបរិស័ទដែលមានព្រះត្រៃបិដកជាគោលយើងគិតមើលសពថ្ងៃគម្ពីរដីកាមានច្រើនតាមដាវត្តអារាមប៉ុន្តែខ្វះអ្នកដែលទៅពិចារណាសិក្សារៀនសូត្រតែពេលខ្លះមនុស្សរៀនធម៌នឹងក៏ដោយសប្បាយក្នុងការរៀនធម៌ប៉ុន្តែរៀនក្រៅពីបត្រៃបិដកជាដើមដែលជាធម៌តាក់តែងក្រោយរបស់អ្នកប្រាជ្ញប្រកបដោយទិដ្ឋិខ្លះអ្នកប្រាជ្ញដែលមាននៅទិដ្ឋិល្អខ្លះនិងអ្នកប្រាជ្ញដែលមានទិដ្ឋិផ្ទាល់ខ្លួនខ្លះអញ្ចឹងសភៅដែលយើងយកមកអានសប្តាហ៍ថ្ងៃនេះគឺជាទស្សនៈរបស់អ្នកប្រាជ្ញលោកចងក្រងនិពន្ធប៉ុន្តែព្រះត្រៃបិដកមិនមែនជាទស្សនៈទេព្រះត្រៃបិដកជាពុទ្ធដីកាជាពាក្យដែលប្រកបដោយសត្យានុភាពរបស់ព្រះដ៏មានពភាកហើយត្រូវចងក្រងជំនុំតាក់តែងដាក់បញ្ចូលដោយព្រះអរហន្តកៃណាស្របផ្ដើមដោយព្រះភិក្ខុជាអរហន្តដែលទាន់នៅព្រះពុទ្ធអង្គរហូតដល់500អង្គក្រោយៗមកមានទុតិយសង្កយនាតតយសង្កយនារហូតដល់សង្កយនាទី8ទី9គឺថាសឹកតែជាព្រះអរិយបុគ្គលលោកទៀងផ្ទាត់ជាសភៅជាគម្ពីរដែលអ្នកអស់កិលេសផ្ទៀងប៉ុន្តែខ្វះអ្នកយកចិត្តទុកដាក់ក្នុងការសិក្សារៀនសូត្រដែលសប្តាហ៍ថ្ងៃនៅសល់ពាក្យ 84000 បឋមខណ្ឌ 82000 ជាពុទ្ធដីកា 2000 បឋមខណ្ឌទៀតជាថេរដីការបស់ព្រះអរហន្តរួមនៅក្នុងព្រះត្រៃបិដកទាំង 84000 បឋមខណ្ឌប៉ុន្តែពាក្យរបស់ព្រះដ៏មានពភាកមនុស្សមើលរំលងមនុស្សច្រើនទៅកាន់យកសភៅដែលជាសភៅប្រកបដោយទិដ្ឋិរបស់មនុស្សសរសេរ ហើយយកមកអានហើយក៏បង្កើតជាទស្សនៈផ្សេងផ្សេងគ្នាយើងក៏លេចមើលសង្គមយើងបច្ចុប្បន្នសំបីតែនៅក្នុងសំណាក់ធម៌តែមួយហើយក៏ដោយអ្នកបួសក្នុងសាសនាតែមួយហើយក៏ដោយក៏នៅបែងចែកជានិកាយនិកាយហើយបែងចែកជាសំណាក់តូចតូចទៀតដោយប្រកាន់យកពាក្យព្រានបដៅរបស់លោកគ្រូបាអាចារ្យខាងនោះប្រកាន់យកពាក្យព្រានបដៅរបស់គ្រូឲ្យបាអាចារ្យខាងនេះព្រោះតែការសិក្សាតាមគម្ពីរដែលអ្នកតាក់តែងប្រកបដោយទិដ្ឋិច្រើនគ្នានឹងឯងហើយមើលរំលងការតាក់តែងការពោលនៅពាក្យសត្យារបស់ព្រះធម្មភិគឺបត្រៃបិដកជាគោលព្រោះព្រះពុទ្ធអង្គព្រះអង្គប្រកាសសម្ដែងថាធម្មជាតិណាកើតឡើងក្នុងលោកនេះមានច្រើនបែបច្រើនយ៉ាងធម្មជាតិនោះកើតឡើងព្រោះបច្ច័យហើយក៏រលត់ទៅវិញព្រោះហេតុនៃការកកើតនឹងរឿងទាំងឡាយកើតឡើងអំពីហេតុព្រះតថាគតលោកត្រាស់ដឹងនៅហេតុបានន័យថារឿងក្នុងលោកនេះមិនមែនសុកសុកទៅកើតឡើងទេព្រោះសឹកតែផ្ដើមដោយថ្ងៃហ្នឹងអញ្ចឹងមិនមែនសុកសុកស្រាប់តែមនុស្សមកអង្គុយជុំគ្នាត្រៀបត្រាហើយមានព្រះសង្ឃព្រះអង្គគង់ជាព្រះអធិបតីមានធម្មកថាសម្ដែងពធទេគឺផ្ដើមពីហេតុមុនមុនហូតដាក់តែងឲ្យកើតមកដល់ជាបច្ច័យសពថ្ងៃចឹងបើសិនតែយើងសម្គាល់តែហេតុនេះកើតដោយប្រការយ៉ាងណានិងរលត់ទៅវិញដោយប្រការយ៉ាងនោះយើងលែងឆ្លោះគ្នាហើយពិធីជប់លៀងក្នុងលោកនឹងគង់មានថ្ងៃបញ្ចប់ការអ៊ូអរជួបជុំសោកសៅសប្បាយរីករាយសឹកតែមានថ្ងៃចប់ទាំងអស់អត់មានមកនៅជាមួយយើងអីរហូតអត់ទេអញ្ចឹងបើយើងឆ្លោះគ្នាដោយការពោលធម៌ឆ្លោះគ្នាដោយការលើកយកនៅទស្សនៈមកប្រកែកប៉ុណ្ណឹងគ្នាវាចំណេញតែភាពបែកបាក់ហើយប្រជាជនគេ3 4 100លាន200លាន10 20លានគេអត់ឆ្លោះគ្នាហើយយើងប្រជាជនប៉ុណ្ណឹងឯងឆ្លោះគ្នាដោយសារទិដ្ឋិដោយសារតែគំនិតមិនស្របគ្នានឹងឯងមនុស្សទៅមានគំនិតឯណាដូចគ្នាទាំងអស់នោះមនុស្សតែងមានភាពប្រកាន់ហើយជ្រើសរើសផ្លូវដើរដោយខ្លួនឯងយើងគ្រាន់តែព្រមទទួលស្គាល់ថាអូគេទៅផ្លូវនឹងហើយគេទៅចោះជួបអីជារឿងរបស់គេទេយើងក៏ព្រឹត្តព្រៀងដើរទៅលើផ្លូវរបស់យើងឲ្យតែត្រង់មកប៉ុណ្ណឹងគឺចប់ហើយអត់ឆ្លោះគ្នាទេប៉ុន្តែណាស់តែនៅលើផ្លូវខ្លួនឯងមិនសុខព្រោះតែជ្រិញបិញនឹងគេដើរលើផ្លូវរបស់គេនោះអាហ្នឹងមនុស្សវាច្រើនតែអញ្ចឹងមិនតែឆ្លោះគ្នាខ្លួនឯងរើសបានស្វាមីល្អមិនពិតថែរក្សាស្វាមីខ្លួនឯងឲ្យល្អទេទៅជ្រិញបិញអ្នកដែលគេរើសស្វាមីមិនសូវស្អាតជាងស្វាមីខ្លួននោះណោះឯងរូបរាងប៉ុណ្ណឹងដែរមិនទៅយកប្តីអាក្រក់អីម្លេះអីអញ្ចេះទាំងដែលកំណើផ្លូវហ្នឹងជាផ្លូវរបស់គេអានេះខ្ញុំកណ្ដាលខ្ញុំឧទាហរណ៍ណាអញ្ចឹងមនុស្សរើសគូសកលជារឿងរបស់មនុស្សទេគេស្រឡាញ់ស្អាតហើយគេរើសយកផុសគេគេមានហេតុផលរបស់គេហើយយើងមានគូសកលរបស់យើងយើងនៅថែរក្សាការពារធ្វើយ៉ាងម៉េចកុំឲ្យតែគូសកលយើងឆ្លោះគ្នាបែកបាក់គ្នាទៅបានហើយកុំទៅជ្រិញបិញនឹងការរើសនៅគូសកលរបស់អ្នកដទៃនោះព្រោះការជ្រិញបិញគេហ្នឹងវាបើអត់ប្រយោជន៍ហើយវាបានបាបហើយឆ្លោះគ្នាទៀតយ៉ាងណាមិញទិដ្ឋិគឺផ្លូវដែលមនុស្សសប្តាហ៍ថ្ងៃបានរើសយកនេះគឺថាគេស្រឡាញ់ពេញចិត្តរើសយកផ្លូវណាគ្រាន់តែសម្គាល់ថាអូនោះជាផ្លូវរបស់គេទៅហើយយើងមានផ្លូវរបស់យើងខំប្រឹងប្រឹកព្រៀងតែផ្លូវយើងឲ្យល្អទៅចប់សពគ្រប់អត់មានទៅការឆ្លោះគ្នាប្រកែកគ្នារហូតដល់កើតជាសត្រូវទាំងដែលនៅឆ្ងាយពីគ្នាសោះហើយសប្តាហ៍ថ្ងៃមនុស្សកើតសត្រូវនឹងគ្នាតាមទូរស័ព្ទយក ទូរស័ព្ទជាកន្លែងបញ្ចេញនៅទិដ្ឋិរបស់ខ្លួនអ្នកណាយល់ឃើញថាម៉េចក៏សរសេរបែបហ្នឹងទៅក៏និយាយបែបហ្នឹងតាមបណ្ដាញសង្គមផ្សេងផ្សេងទៅហើយអ្នកណាស្រឡាញ់ពេញចិត្តអីក៏សរសេរបង្ហោះបន្ទាប់មកបើគាត់តែឃើញគេថាអូគេវាពេញចិត្តអញ្ចឹងហើយក៏ហួសទៅយើងគិតថានោះជាផ្លូវរបស់គេទៅវាអត់ឆ្លោះគ្នាប៉ុន្តែដល់តែឃើញគេហើយវាមិនពេញចិត្តនឹងចិត្តរបស់ខ្លួននិងផ្លូវរបស់ខ្លួនដែលកំពុងដើរវែកញែកចុះឡើងឆ្លោះគ្នាហើយមនុស្សអត់ដែរស្គាល់គ្នាផងមនុស្សមិនទាំងនៅចិត្តគ្នាផងនោះមិនទាំងដែរដឹងថានៅក្បែរគ្នានិយាយផងគ្រាន់តែបញ្ចេញជ្រុងផ្នែកមួយមួយបង្កើតឲ្យជារឿងឆ្លោះប្រកែកគ្នាសត្រូវសន្សំសត្រូវលោកទាំងឡាយចាំទុកថាលើលោកនេះមានសត្រូវតែម្នាក់ច្រើនពេកផងចឹងហើយកុំនាំគ្នាប្រឹងបង្កើតសត្រូវឲ្យច្រើនអ្នកអីព្រោះតែផែនដីនឹងវាវិលដំណើររបស់មនុស្សជួបគ្នានេះក្នុងពេលដែលយើងនៅជុំគ្នាក្នុងវត្តសុខារាមអញ្ចឹងបើធ្វើល្អគ្នាមិនអីទេសប្តាហ៍ថ្ងៃហ្នឹងចោលដុំថ្មដាក់គ្នាបន្តិចមើលចុះឡើងគិតថាមនុស្សច្រើនថ្ងៃក្រោយមិនជួបទេសុកសុកដើរមកជួបគ្នាវិញព្រោះថាដំណើររបស់វត្តដាក់ហ្នឹងវាវិលជុំទេវាវិលជុំទេតែខ្ញុំកណាមិនដែលនឹកឃើញថាមកដល់នេះអីប៉ុន្តែវិលចុះវិលឡើងមកដល់ទីនេះព្រោះដំណើរនៃផែនដីគឺថារបស់វត្តដាក់ហ្នឹងគឺវាវិលអញ្ចឹងសត្វលោកមានសភាពយ៉ាងហ្នឹងឥឡូវទីនេះមិនមែនស្រុកកណ្ដាលខ្ញុំកណាមិនមែនណែទឹកដីអីដែលខ្ញុំកណាត្រូវមកប៉ុន្តែដល់តែហេតុបច្ច័យគ្រប់រុញមកដល់ហើយអង្គុយតែនឹងទៅតិចទៀតហេតុបច្ច័យគ្រប់រុញឲ្យចេញទៅវិញបាត់ទៅក៏បាត់ទៅនៅសល់រូបថតគេថតទុកអីប៉ុណ្ណឹងអញ្ចឹងរឿងទាំងឡាយលើលោកមិនមែនតតែយើងគិតបានកើតទេរឿងខ្លះមិនបានគិតក៏កើតដែរអាស្រ័យហេតុនិងបច្ច័យរុញឲ្យភ្ជាប់គ្នាអញ្ចឹងយើងគិតមើលទៅលើលោកនេះរឿងដែលយើងមិនគិតឲ្យកើតឡើងច្រើនណាស់តែរឿងដែលយើងគិតពេលខ្លះកើតមិនស្មើនឹងរឿងដែលមិនគិតទេអញ្ចឹងបានន័យថាវាជាដំណើររបស់ធម្មជាតិដំណើររបស់វត្តដាក់ដំណើររបស់សង្សារវដ្តហ្នឹងវាមានសភាពយ៉ាងហ្នឹងអញ្ចឹងយើងក៏បីសម្គាល់ថាមនុស្សក៏មានដំណើររបស់មនុស្សរៀងៗខ្លួនដែរកុំទៅឆ្លោះគ្នាជាមួយនឹងដំណើររបស់គេនិយាយចុះនិយាយឡើងខ្ញុំកណាមិនចង់វែងឆ្ងាយអីទេចង់តែបញ្ជាក់ថាកុំទៅឆ្លោះលើផ្លូវដែលជារបស់គេគេចង់ធ្វើម៉េចគេចង់យ៉ាងម៉េចវាជារឿងរបស់គេសុទ្ធសាធតើវាជាប្រយោជន៍អីដែលយើងទៅទើសទៅទាស់ហើយបង្កើតឲ្យជាវិរិយធម៌នឹងគ្នាបង្កើតឲ្យទៅជាការបែកបាក់នឹងគ្នាសួរថាមានប្រយោជន៍អ្វីហើយវាបានអ្វីមកវិញក្រៅតែពីភាពបែកបាក់គ្នាភាពឆ្លោះប្រកែកគ្នាភាពមើលមុខគ្នាមិនចំអាស្រ័យតែការទើសទាល់នៅផ្លូវដែលជារបស់គេសោះដូចមនុស្សធ្វើបុណ្យទៅទើសនឹងមនុស្សមិនធ្វើបុណ្យមនុស្សមិនធ្វើបុណ្យទៅទើសនឹងមនុស្សដែលធ្វើបុណ្យអញ្ចឹងណាសួរថាខ្លួនឯងធ្វើបុណ្យនេះយកប្រាក់របស់អ្នកដែលមិនធ្វើបុណ្យមកធ្វើឬយ៉ាងម៉េចបានទៅទើសទាល់នឹងគេហើយអ្នកដែលមិនធ្វើទៅទើសទាល់នឹងអ្នកធ្វើសួរថាតើគេយកប្រាក់របស់ខ្លួនមកធ្វើឬក៏យ៉ាងម៉េចតើបើអត់មានសោះបើអត់ពាក់ព័ន្ធគ្នាសោះណាប៉ុន្តែទៅបង្កើតឲ្យទៅជាវិរិយធម៌គ្នាកើតអាស្រ័យព្រោះតែការពេញចិត្តហើយសួរថាចំណេញអីមនុស្សនិយាយរាប់រកគ្នាសុទ្ធសាធគ្រាន់តែមួយចិត្តជាសទ្ធាមួយចិត្តមិនជាសទ្ធាឆ្លោះគ្នាអត់អំពើមើលមុខគ្នាលែងត្រូវលែងត្រង់ព្រោះអាស្រ័យហេតុគឺថាការគិតមិនដូចគ្នាហើយខ្ញុំកណាខ្ញុំឃើញស្រុកខ្មែរយើងសពថ្ងៃច្រើនតែឆ្លោះគ្នាអញ្ចឹងឆ្លោះគ្នាអារឿងដែលមិនត្រូវចិត្តគ្នាអញ្ចឹងទៅហើយតាមពិតចេះតែលើកតែដាក់ទៅជួនកាលអ្នកដែលជាដើមហេតុដូចតោថ្មអញ្ចឹងណាដូចជាខ្ញុំកណាខ្ញុំខ្លួនឯងអញ្ចឹងរាល់ថ្ងៃនៅដូចតោថ្មទេមិនបានទៅ អឺមានប្រតិកម្មអីយ៉ាងនេះយ៉ាងនោះទេប៉ុន្តែនាំគ្នាលើកឆ្លោះគ្នាខ្លះលើកទៅនាំតែកើតទៅជារឿងជារាវហើយសួរតែបានប្រយោជន៍អីអត់សោះហ្នឹងមានប្រយោជន៍អីពីឆ្លោះគ្នាអញ្ចឹងពីណាគេគិតឃើញថាម៉េចជារឿងរបស់អ្នកនងទៅយើងនៅឲ្យតែស្ងៀមទៅវាលែងអីហើយណាស់តែយើងមិនព្រមស្ងៀមយើងទម្លាប់មិនស្ងៀមមិនទៅចង់មិនស្ងៀមនឹងដល់ពេលណាទៀតអញ្ចឹងតែខ្ញុំកណាខ្ញុំពីណាគេថាអីគេថាតែរឿងរបស់អ្នកថាទេខ្វះអីពាក្យសម្ដីចេញពីមាត់រាប់ម៉ឺនពាក្យអីទៅចាំបាច់គ្រប់គ្រងពាក្យគេថាមួយណាត្រូវមួយណាខុសអីបើគេមានចេតនាចង់និយាយឲ្យខុសខុសនឹងឯងតែបើគេមានចេតនានិយាយឲ្យត្រូវគឺថាត្រូវនឹងឯងតែបើអត់មានអីសំខាន់នឹងរឿងខុសនឹងត្រូវចេញពីក្រអូបមាត់ទេខុសនឹងត្រូវវាចេញពីទង្វើតែបើខុសហើយខុសច្បាប់អាជ្ញារបស់ប្រទេសហើយគឺថាចប់ហើយចង់យើងនិយាយថាត្រូវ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 អ្មេចបើខុសហើយហ្នឹងប៉ុន្តែបើរឿងខុសហើយបើតែយើងតែកែប្រែឲ្យត្រូវយ៉ាងម៉េចប៉ុន្តែបើរឿងដែលត្រូវហើយចង់គេថាខុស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 ព្រោះគ្រាន់តែពាក្យតែខុសហ្នឹងឯងដូចយើងនិយាយចោលដូចតែខ្ញុំកណាអាត្មាពោលថាខុសខុសខុសទេខុសទេសួរថាខុសអីបើរឿងត្រូវហ្នឹងអញ្ចឹងស្ដាប់ទៅក៏ហួសទៅទេគឺអត់មានក្តៅក្រហាយអីក្នុងចិត្តយើងថាអូសៅម៉ងអញ្ចេះអញ្ចេះបើអត់ទេសូមឲ្យយើងនៅតែស្ងៀមទៅតម្រៃសឹកមិនលះបង់បង្កងក្រាយបានន័យថាសត្វដំរីចម្បាំងពេលណាឃើញសត្រូវនៅខាងមុខរមែងមិនភ័យញាប់ញ័រទេដើរដំណើរបង្កងក្រាយធម្មតាមិនបានខ្វល់ថាខាងមុខមានរំពេងមានអាវុធមានអីទេនឹងចឹងនឹងបើសិនជាដំរីចំបាំងប៉ុន្តែបើសិនជាសត្វសំណក់វិញណាគ្រាន់តែគេអៅអៅក៏បត់កន្ទុយហើយរត់ដែរធម្មជាតិរបស់សត្វវាមានសភាពយ៉ាងហ្នឹងយ៉ាងណាមិញទង្វើល្អនិងអាក្រក់ក៏វាមានសភាពយ៉ាងហ្នឹងដូចគ្នាមនុស្សប្រព្រឹត្តអាក្រក់ដោយកាយដោយវិចារដោយទង្វើនិងចិត្តក្តីវារមែងស្ដែងផលឲ្យឃើញដោយភាពពិតរបស់ទង្វើអាក្រក់ហ្នឹងឯងប៉ុន្តែបើទង្វើល្អក៏រមែងបញ្ចេញនៅសភាពល្អដោយទង្វើដែលបានធ្វើហ្នឹងឯងវាអត់មាននៅលើពាក្យសម្ដីទេអញ្ចឹងហើយយើងកុំឆ្លោះគ្នាព្រោះទិដ្ឋិបង្កើតឲ្យជាសម្ដីបើមានទិដ្ឋិក៏មានចោះលៀបទុកក្នុងពោះដែរស្រឡាញ់ពេញចិត្តមិនពេញចិត្តដោយប្រការណាក៏លៀបទុកតែក្នុងពោះទៅប៉ុន្តែការដែលពេញចិត្តមិនពេញចិត្តកុំទៅនិយាយវែកញែកបង្កើតឲ្យជារឿងជារាវហើយបង្កើតជារឿងជារាវវាបែកបាក់គឺចំណេញតែបែកបាក់ទេព្រោះពាក្យសម្ដីនេះវាមុតអត់ឃើញស្នាមអត់ឃើញស្នាមទេតែមុតណាហើយវាបែកខ្ញែកគ្នាជាងក្របបែកទៀតក្របបែកគេបោះកន្លែងហ្នឹងវាផ្ទុះតែកន្លែងហ្នឹងទេអ្នកដតីក្រៅពីហ្នឹងអត់ចេះក្តៅកាហាយបែកខ្ញែកអីទេប៉ុន្តែពាក្យសម្ដីឥឡូវដូចថាអ្នកទាំងអស់គ្នាសិតតែអ្នកមានសទ្ធាជ្រះថ្លាជាមួយខ្ញុំកណាអញ្ចឹងទៅចុះបានមកហ្នឹងប៉ុន្តែមនុស្សប៉ុណ្ណឹងអ្នកបើខ្ញុំកណាថាអូឲ្យស្អប់អ្នកនោះតែម្នាក់ណាមនុស្សនឹងទៅប្រាប់ឲ្យស្អប់តគ្នាហ្នឹងតើវាបែកខ្ញែកគ្នាទៅហើយដល់ទៅពេលអ្នកឯនោះគេប្រាប់មកឲ្យស្អប់ខ្ញុំកណាទៅវាបែកតគ្នាទៀតទៅតតែចឹងឡើងកើតជាសង្គ្រាមសាសនាមនុស្សជ្រកក្រោមសាសនាប៉ុន្តែធ្វើសង្គ្រាមនឹងគ្នាអត់សម្លាប់គ្នាទេតែក៏ពិបាករស់ដែរនេះសង្គ្រាមសាសនាណា តិចអត់ស្គាល់ឡើយតែឆ្ងល់ហើយណាឯណីទៅហ្នឹងតែមនុស្សខំឆ្លោះគ្នាប្រកាន់សំណាក់រៀងខ្លួនទៅប្រកាន់គ្រូអាចារ្យរៀងខ្លួនទៅប្រកាន់ពាក្យព្រានបដៅរបស់សំណាក់មួយមួយទៅគង់ឲ្យឆ្លោះគ្នាទេហើយតែឆ្លោះគ្នាហើយកើតជាបកជាក្រុមមនុស្សចាប់ពី10នាក់មកខាងឆ្លោះគ្នាទៅកើតបកហើយដោយសមាជិកគណៈបកនយោបាយអញ្ចឹងតែមានតែ50នាក់ឡើងទៅបង្កើតគណៈបកបានហើយបង្កើតគណៈបកបានហើយបាយគ្នាពួកអត់គិតត្រូវគ្នានោះបកកាន់តែច្រើនកាន់តែឆ្លោះគ្នាកាន់តែច្រើនព្រោះតែអត់គិតអត់ដូចគ្នាប៉ុន្តែសួរតែជ្រកក្រោមអីជ្រកក្រោមប្រទេសតែមួយមហាក្សត្រតែមួយទេឥឡូវសាសនាហ្នឹងចង់អញ្ចឹងដែរថាអាណាចក្រទៅចោះគេប្រកួតប្រជែងនេះលើការអភិវឌ្ឍលើការងារផ្សេងផ្សេងពុទ្ធសាសនាវាអត់មានរឿងអីច្រើនត្រូវទៅខ្វល់អីទេគឺជាមានតែចលករមួយគឺថាអប់រំទូមានព្រានបដៅរក្សាពុទ្ធវចនៈរក្សាប្រសាសនាឲ្យគង់ដោយការប្រណិប័តដែលជាបប្រតិបត្តិបូជាហើយដល់តែមានតែកិច្ចការប៉ុណ្ណឹងសោះណានាំនៅបង្កើតជាបកបកអាចារ្យនេះអាចារ្យនោះអញ្ចឹងទៅមានកូនសិស្សរៀងខ្លួនទៅមានអ្នកគ្រប់គ្រងរៀងខ្លួនទៅបកែកប៉ុណ្ណឹងគ្នារៀងខ្លួនទៅយកត្រូវយកល្អរៀងខ្លួនទៅប៉ុន្តែសួរចេតនាមានខុសពីគ្នាទេអត់ទេចេតនាចង់អប់រំទូមានតែមួយទេប៉ុន្តែការទូមាននេះយើងស្បបីទូមានដោយផ្លូវមួយដែលកុំឲ្យវាក្រលែងកាលណាក្រលែងទៅវាប៉ះគ្នាទៅវាកើតជាសង្គ្រាមសាសនានឹងឯង